អ្នកណាមិនល្បីឲ្យបានទៅខាងបដាក់ខាងខេត្តសៀមរាបគឺគេអត់ដែរមើលរំលងទេព្រោះអីនៅខាងបដាក់ហ្នឹងគឺគេល្បីខ្លាំងហ្មងមិនថាទៅលើនំផ្លែអាយមិនថាទៅលើនំអាកោត្នោតឬមួយក៏ជ្រូកអាំងបែបនេះទេព្រោះសន្ទុះក្នុងការលក់ជ្រូកអាំងរបស់គាត់នេះវិញគឺជឿថាប៉ុណ្ណាគ្នាអ្នកណាអ្នកណាក៏ដឹងដែរព្រោះអីនៅទីនេះបើសិនជាយើងអត់បានទេកក់មុនទេអាចនឹងពេលដែលយើងទៅនឹងរៀងខាត់ជើងហើយព្រោះអីជ្រូករបស់គាត់អាចលក់អស់មុនពេលកំណត់ចឹងណាដល់កិតបោកមកវិញមានអារម្មណ៍ថារៀងហេងដែរហ្នឹងព្រោះអីមុននឹងខ្ញុំទៅហ្នឹងគឺខ្ញុំបានទេកក់គាត់មុនថាអូទុកឲ្យខ្ញុំមកគីឡូកន្លះមកចឹងហើយគឺខ្ញុំរុះរាន់ទៅវូវូតែម្ដងនៅពេលដែលបានទៅភ្លាមមានអារម្មណ៍ថាជ្រូករបស់គាត់មើលទៅសាមញ្ញធម្មតាទេហើយរៀងឆ្ងល់ដែរថាហេតុអីក៏ជ្រូកគាត់នៅទីនេះលក់ដាច់យ៉ាងនេះនៅពេលដែលបានសាកហើយភ្លាមមិនដឹងថាអូរសជាតិរបស់គាត់នេះគឺអែមរបស់គាត់ដែរហ្នឹងក្នុងការលក់របស់គាត់ហ្នឹងគឺគាត់គិតជាគីឡូចឹងណាប៉ុន្តែបើតាមតម្លៃវិញគឺខ្ញុំភ្លេចបាត់ហើយប៉ុណ្ណាគ្នាព្រោះអីវីដេអូនេះរៀងយូរមកគួរសមដែរទើបតែមានពេលកាត់ផងថ្ងៃដែលខ្ញុំទៅញ៉ាំជ្រូកនេះវិញគឺខ្ញុំទៅញ៉ាំផ្ទាល់តែម្ដងព្រោះអីបើសិនជារសជាតិមុខម្ហូបអាហារដែលយើងខ្ចប់ភាគច្រើនគឺរៀងអន់ថយរសជាតិអស់30-40%បាត់ដែរចឹងហើយដើម្បីទទួលបានរសជាតិឆ្ងាញ់100%គឺត្រូវតែញ៉ាំផ្ទាល់ភ្លាមក្តៅបែបនេះមកពេលដែលយើងកំងជ្រូកមួយចានហ្នឹងគឺគេមានបន្ថែមបន្លែលក់សោះឲ្យយើងដើម្បីញ៉ាំផ្ទាល់គ្នាជាមួយនឹងទឹកប្រហុកដែលមានបុកអង្ក្រងលាយនៅក្នុងនេះទៀតហ្នឹងហើយចំពោះកន្លែងដែលខ្ញុំបានទៅថ្ងៃនេះហ្នឹងគឺមានឈ្មោះថារាយុទ្ធព្រះដាក់ដែលមានទីតាំងនៅខាងបដាក់នៅខេត្តសៀមរាបផ្ទាល់ហ្នឹងហ្មងអរគុណបាយ